ទិដ្ឋភាពបាទទឹកព្រែកកំពីOK បាទមានភាពស្អាតបាទអបាទអាចលេងបានយ៉ាងសប្បាយរីករាយបាទតាមបេះដូងតាមបេះដូងបាទអូទៀតបាត់ទៅហើយបាទនេះយើងនាំគ្នាមកលេងនៅខាងទឹកព្រែកកំពីយើងបានទៅលេងកោះត្រង់រួចហើយបាទឥឡូវយើងមកលេងនេះម្ដងដើម្បីសាកអារម្មណ៍ថ្មីពីខាងមកលេងយូរដែរហើយបាទកូនកែមួយមកយើងញ៉ៃទៀតបាទនេះមួយមួយមក OK OK នេះក្មួយយើងមកមកពីភ្នំពេញ OK អូសប្បាយណាស់ ដឹង បាទនេះកំពូលក្មួយដែរ ក្មួយ នេះក្មួយថ្លៃអេ ជួយបង្កើត កោនេះម៉ាក់បកើត ជួយបង្កើត OK វីដេអូសាមញ្ញសាមញ្ញមានតែប៉ុណ្្នឹងទេបាទ តែប៉ុណ្ណា អើយ មកខាងនេះ គេដាក់ជីទៅឲ្យដល់ទៅណាហើយលឹបយ នេះ កម៉ាក់ កំពូលក្មួយខ្ញុំមកគួយ មួយ អេអេអេ ចេញឆ្ងាញ់អស់គ្នា នេះកំពូលគោខ្ញុំមកហាហាហានេះថតកោកាហាហាហា ញ៉ាំម្ដងស្បាយចិត្ត fresh ណាស់វើយ ទេ យូរយូរបានមកស្រុកលេងកាពីម្ដង fresh ហាណែនាំណែនាំឲ្យភ្ញៀវទេសចរមកច្រើនច្រើន OK តំបន់ទេសចរធម្មជាតិជួយលើកវិស័យទេសចរ